មន្តែសម្រាប់អ្នកគ្រប់គ្រងជាកម្រិតទី3គាត់ស្គាល់នីមិត្តសម្រាប់ក្រុមទាំងអស់របស់គាត់គាត់ស្គាល់យុតិសាសសម្រាប់ក្រុមទាំងអស់អ្វីទាំងអស់នៅក្នុងក្រុមគាត់ដូច្នេះយើងត្រូវពង្រីនីមិត្តរបស់យើងក៏យើងដឹងរបស់យើងអំពីអត្ថិភាពអំពីយុតិសាសដើម្បីឡើងដល់កម្រិត 1 ថ្មីអ្នកជំនួយនៅក្នុងក្រុមអត់ស្គាល់យុតិសាសអត់ស្គាល់នីមិត្តសម្រាប់ក្រុមទេមន្តែអ្នកដឹកនាំក្រុមគាត់ស្គាល់នីមិត្តមន្តែគាត់ប
crom quat hai quat squor ku bom nong ma men tai smak krom roba quat ban tai smak krom teng oh na kan crom quat ban tai quat khlas muoy praha quat khlas nimat samrap angka roba quat quat squor nimat samrap phnai roba quat ban tai praha quat squor at squor nimat chbah lo samrap angka roba quat roka krom chnam roba quat te look at the ha muoy លោកគីហតតាមួយដល់ណាក់អង់គ្លេសរបស់យើងពលគិតអង់គ្លេសរបស់យើងប្រហែលដែលយើងមានបទពិសោធន៍ហើយដែលយើងមានប្រទៀនផ្នែកភាសាអង់គ្លេសហើយនៅក្នុងពលគិតអង់គ្លេសរបស់យើងនៅប្រាំពេនយើងធ្លាប់មានប្រទៀនមួយហើយគាត់ចេះភាសាអង់គ្លេសច្រើនគាត់ចេះបង្រៀនភាសាអង់គ្លេសល្អហើយបន្តែគាត់អត់សោះស្គាល់និមិត្តសម្រាប់ណាក់អង់គ្លេសរបស់យើងហើយមួយទៀតគាត់អត់សោះស្គាល់ និមិត្តនៃក្រុមជំនុំរបស់យើងច្បាស់លាស់ទេដូច្នេះហេតុដូចជាគាត់តែម្នាក់ឯងហេតុដូចជាគាត់ញែកខ្លួនញែកពលកិច្ចរបស់គាត់ចេញពីនិមិត្តរបស់យើងដូច្នេះខ្ញុំត្រូវជួយគាត់ច្រើនដល់ដើម្បីរំលឹកនេះគឺជានិមិត្តរបស់ក្រុមជំនុំរបស់យើងហើយក្នុងអង់គ្លេសសាលារៀនភាសាអង់គ្លេសរបស់យើងគាត់ជាផ្នែកមួយនៅក្នុងនិមិត្តធំរបស់យើង ដើម្បីអឺ manager ដើម្បីអ្នកគ្រប់គ្រងឡើងដល់មួយទៀតហើយគាត់ត្រូវរៀនអំពីកិត្តអំពីអនាគតសម្រាប់អនាគតសម្រាប់ក្រុមហ៊ុនធំឬក៏អនាគតសម្រាប់អង្គភាពរបស់គាត់គាត់គិតតែអំពីផ្នែករបស់គាត់នាយកតារបស់គាត់ គាត់គិតតែអំពីផ្នែករបស់គាត់លោកថាសាលារៀនរបស់គាត់គាត់គិតតែអំពីក្រុមតន្ត្រីរបស់គាត់មិនតែដើម្បីឡើងដល់កម្រិតទី4បើយើងត្រូវគិតអំពីនិមិត្តសម្រាប់ក្រុមជំនុំធំរបស់យើងយើងត្រូវគិតអំពីអនាគតធម្មតា manager គាត់គិតអំពីឆ្នាំនេះមិនតែអ្នកដឹកនាំគាត់គិតអំពីឆ្នាំក្រោយហើយឆ្នាំមួយទៀតហើយឆ្នាំមួយទៀតវាផ្លាស់ប្តូរវាលក្ខណៈរបស់ manager លក្ខណៈរបស់អ្នកដឹកនាំខុសគ្នា Hi, manager, what to do, Kotral, Snap, Kangir Bakwat. What answer get from P at the good day? I got the reap charm. I got the get from P, Chum Him and Thor. Chum Him and Thor. Hi, manager, what to do, Kotral, Snap, Panagra Bakwat, Ponagra Bakwat. But back what answer get from P, Chum Him and Thor. Dying that to a theatre. Number land back up with my. From a rock, what turn out the dial, the dial, the dial, the dial. I touch it with my day, I touch it plop it all day. I monthly some of that diagnom, quite cheer that I get the beach and hear and talk. Now, Shanam Karai, Chamjanam Ni, you got to eat to my. Number land back up with my. Monthly some of that manager, quite get die on P, car to two, three, or back what, high net knock and cram what. ហើយគាត់ជាគាត់ត្រូវរៀនអំពីរៀបចំភេលាដើម្បីរៀបចំផែនការ manager គាត់គាត់ផ្លែធ្វើមិនតែអ្នកដឹកនាំគាត់ត្រូវការពេលវេលាដើម្បីរៀបចំផែនការឆ្លៀតពេលវេលារៀងរាល់ថ្ងៃរៀងរាល់សប្តាហ៍រៀងរាល់ឆ្នាំឆ្លៀតពេលវេលាដើម្បីរៀបចំផែនការដើម្បីកាត់អំពីអនាគតមួយទៀតគាត់ត្រូវរៀនអំពីបដិល អារម្មណ៍យកចិត្តដាក់ពីអ្វីមួយថ្មីនៅក្នុងសង្គមឬក៏នៅក្នុងសហគមន៍អ្វីមួយថ្មីលោកទីហោមួយប្រទេសកម្ពុជាបានផ្លាស់ប្តូរច្រើនផ្លាស់ប្តូរច្រើនហើយក្នុងរដូវមកពេលឆ្នាំដាក់ខ្ញុំនៅដូច្នេះអ្នកដឹកនាំគាត់ត្រូវគិតអំពីតើយើងត្រូវធ្វើអីថ្មីសម្រាប់សម័យថ្មីហើយពីមុនយុគជន
គេចុចចិត្តរួមគេចុចចិត្តធម្មតាធម្មតាមិនតែឡើយគេចុចចិត្តអ្វីដល់ទំនើបដូច្នេះយើងត្រូវផ្លាស់ប្ដូរកម្មវិធីយុគជនរបស់យើងតាមរដូវកាលថ្មីសម្រាប់ប្រទេសថ្មីបាទយើងប្រើ technology ពីមុនអត់មាន cellphone ទេបាទឥឡូវយើងមានដូច្នេះយើងត្រូវប្រើមានគ្រូកំវិលមួយចំនួនអត់ប្រើ Facebook ទេហើយយើងប្រកាសថាគ្រូកំវិលអត់ប្រើ Facebook មានថាគាត់អត់ស្គាល់អំពីកិច្ចការរបស់ corruption នោះទេគេមិនស្គាល់កិច្ចការរបស់ corruption ខ្ញុំតែសោះមើល Facebook របស់គេបាទជាគ្រូកំវិលអត់ចេះប្រើ technology អត់ចេះប្រើ Facebook អត់ចេះប្រើ YouTube អត់ចេះប្រើ computer គាត់នឹងឡើងនៅកម្រិតមួយនឹងស្និតនៅកម្រិតនៅរហូតដូច្នេះយើងត្រូវរៀនថ្មីរៀនអំពីអ្វីដែលទំនើបអ្វីដែលថ្មីរបៀបថ្មីដើម្បីធ្វើពន្ធកាត់របៀបថ្មីដើម្បីនាំដំណល្អរបៀបថ្មីដើម្បីធ្វើការងាររបស់យើងដូចMicrosoft ឯដូចApple គេផ្លាស់ប្ដូររហូតដូច Nokia ដូច Samsung ដូច iPhone ផ្លាស់ប្ដូររហូតថ្មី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 រហូតហេតុអីដោយសារគេនាំផ្លោងដូច្នេះអ្នកដឹកនាំដល់កម្រិតទី4ដើម្បីខ្លៃតាជាអ្នកនាំដឹកយន្តត្រូវស្គាល់អំពីអ្វីថ្មីនៅក្នុងទីក្រុងប៉ោយប៉ែតនៅក្នុងទីក្រុងរបស់យើងពីមុនគេធ្លាប់ចុចចិត្តនេះបាទឡាគេចុចចិត្តធ្វើបែបនេះដូច្នេះយានត្រាផ្លាស់ប្ដូរដើម្បីណៃនាំផ្លៅជាមួយគេសូមស្លាយមួយទៀតកម្រិតទី4គឺជាអ្នកដឹកនាំដែលមានប្រសិទ្ធភាព effective leader អ្នកដឹកនាំដែលមានប្រសិទ្ធភាពហើយគាត់ជាមនុស្សដែលមិនមែនតែគ្រប់គ្រងលើក្រុមមួយទេមិនមែនតែជាអ្នកដែលគ្រប់គ្រងលើនាយកដ្ឋានមួយទេប៉ុន្តែគាត់ជាអ្នកដឹកនាំដែលគ្រប់គ្រងលើអង្គភាពមួយឬក៏ក្រុមឆ្នាំមួយដើម្បីនាំគេដល់ទស្សនៈរបស់គេបាទយើងមានកម្រិតមួយទៀតយើងថាអ្នកដឹកនាំរៀមច្បងប៉ុន្តែនេះគឺជាអ្នកដឹកនាំដែលមានប្រសិទ្ធភាពប្រហែលគាត់ជាអ្នកដឹកនាំរៀមច្បងនៃក្រុមឆ្នាំមួយឬក៏គាត់ជាអ្នកដឹកនាំអង្គការមួយប៉ុន្តែមានកម្រិតមួយទៀតហើយគាត់ជាមនុស្សម្នាក់ដែលមានសមត្ថភាពច្រើនចេះធ្វើច្រើនបន្តែ manager និង leader ទៅខុសគ្នាអ្នកដឹកនាំនិងអ្នកគ្រប់គ្រងខុសគ្នាអ្នកគ្រប់គ្រងគាត់ជាអ្នកដែលទទួលខុសត្រូវស្នាក់ការងាររបស់គាត់តែប៉ុណ្ណឹងគាត់អត់គាត់ខ្វះជំនាញដើម្បីនាំផ្លៅប្រកាសអំពីនិមិត្តអ្នកដឹកនាំគាត់ជាម្នាក់ដែលស្គាល់ផ្លៅកម្មគាត់ជាអ្នកដឹកនាំគាត់ជាមនុស្សដែលគិតអំពីអនាគតរហូតហើយគាត់ជាអ្នកដែលរកមធ្យោបាយដើម្បីនាំយើងក្រុមជំរុំរបស់យើងអង្គការរបស់យើងការងាររបស់យើងឡើងដល់កម្រិតមួយថ្មីហើយគាត់ស្គាល់ផ្លូវគាត់ស្គាល់និមិត្តគាត់មានជំនាញពីកម្រិតទី1 2 3ហើយគាត់មានជំនាញសម្រាប់កម្រិតទី4ទៀតគាត់ដឹកនាំគាត់ជាមនុស្សដែលស្គាល់ផ្លូវនៃនាំយើងនេះគឺជាទស្សនៈរបស់យើងនេះគឺជាកោដារបស់យើងសម្រាប់ Pilot នេះគឺជាកោដារបស់យើង Smart Line នេះគឺជាកោដារបស់យើងសម្រាប់កូនដំរីនេះគឺជាកោដារបស់យើងសម្រាប់ Climb Sing ទៀតបាទអ្នកដឹកនាំគាត់ជាមនុស្សដែលស្គាល់កោដារបស់យើងហើយស្គាល់ផ្លូវដើម្បីនាំយើងបានជោគជ័យអ្នកគ្រប់គ្រងគាត់ជាអ្នកដែលទទួលខុសត្រូវពីអ្នកដឹកនាំរបស់គាត់តែគាត់ជាមនុស្សម្នាក់ដែលស្គាល់និមិត្តគាត់ជាមនុស្សដែលចេះលើកទឹកចិត្តគេចេះប្រមូលគេហើយអ្នកដឹកនាំគាត់ជាមនុស្សម្នាក់ដែលពួកកាយប្រមូលធនធានមនុស្សទទួលធនធានតវិការនិងសម្ភារៈអ្វីដែលគាត់ត្រូវការចង់លើកឧទាហរណ៍មួយដល់ណាមែនទេខ្ញុំចាំឯគាត់ជាអ្នកដែលគាត់ជាមនុស្សម្នាក់ដែលណៃណងគាត់ជាអ្នកដែលលុតចិត្តគេគាត់ជាអ្នកដែលប្រកាសអំពីនិមិត្តដែលប៉ះចិត្តរបស់គេប៉ះចិត្តរបស់បរទេសប៉ះចិត្តរបស់អ្នកអត់ទន់ជឿប៉ះចិត្តរបស់ក្រុមជនរបស់យើងដើម្បីបាទលោកគ្រូយើងចង់តោដែរយើងចង់ធ្វើដែរបាទនេះគឺជាលក្ខណៈរបស់អ្នកដឹកនាំដែលខុសគ្នាពីលក្ខណៈរបស់អ្នកគ្រប់គ្រងដើម្បីឡើងដល់កម្រិតមួយថ្មីកម្រិតទី5កម្រិតទី5គឺជាអ្នកដឹកនាំរៀមច្បងដើម្បីខ្លៃតាជាអ្នកដឹកនាំរៀមច្បងយើងត្រូវការជំនាញនៃកម្រិតទី1 2 3 4ទាំងអស់ហើយយើងត្រូវបានជំនាញថែមទៀតដែរយើងត្រូវការដើម្បីឡើងដល់ពីកម្រិតទី4ដល់កម្រិតទី5ជាអ្នកដឹកនាំរៀមច្បង
លោកវិទ្យាហមមួយលោកវិទ្យាមួយប្រហែលអ្នកដឹកនាំដែលមានប្រសិទ្ធភាពជាគ្រូគង្វែលរៀនច្បងនៃក្រុមជំនុំមួយប៉ុន្តែអ្នកដឹកនាំរៀនច្បងមួយគាត់ជាអ្នកដឹកនាំដែលទទួលខុសត្រូវសម្រាប់ខេត្តបន្ទាយមានជ័យទាំងមូលសម្រាប់ខេត្តសៀមរាបដែរឬក៏ខេត្តបាត់ដំបងដែរមានន័យថាគាត់មានការងារធំដល់ហោះពីកន្លែងរបស់គាត់នឹងចូលដល់ក្លែងផ្សេងទៀតដែរហើយអ្នកដឹកនាំដែលរៀនច្បងនឹងគាត់ជាមនុស្សដែលមិនមែនកិត្តិពីការងាររបស់គាត់ថ្ងៃនឹងទេប៉ុន្តែគាត់កិត្តិពីអនាគតហើយចំនួនក្រោយហើយអ្នកដឹកនាំដែលមានសិទ្ធិភាពហើយអ្នកដឹកនាំរៀនច្បងខុសគ្នាខាងចំណុចមួយហើយអ្នកដឹកនាំរៀនច្បងគាត់មិនមែនកិត្តិពីបច្ចុប្បន្ននេះទេប៉ុន្តែគាត់កិត្តិពីចំនួនក្រោយជាតំពីក្មេងទីរោគដល់ទៅកៅឲ្យក្មេងដល់អត់តន់ពេញវ័យកិត្តំពីរៀបចំផ្លៅរៀបចំក្រុមឆ្នាំរៀបចំជីវិតមួយមិនមែនសម្រាប់យើងសប្តាហ៍ថ្ងៃនឹងទេប៉ុន្តែសម្រាប់ចំនួនក្រោយទៀតហើយគាត់ជាមនុស្សម្នាក់ដល់ផ្ដាល់អារម្មណ៍ដល់អ្វីមួយថ្មីជាអ្វីដល់ទំនើបអ្វីដល់ចូលទីក្រុងរបស់យើងថ្មីប្រទេសរបស់យើងថ្មីប្រទេសផ្សេងទៀតដល់ថ្មីហើយគាត់ជាមនុស្សអ្នកដល់លទ្ធភាពគេបំបីចូលរួមជាមួយគាត់សូមស្លាយមួយទៀតយ៉ា executive leader យើងដល់ស្លាយនឹងហើយហើយនេះគឺជាមនុស្សម្នាក់ដល់ចេះលទ្ធភាពគេ inspire គេប្រមូលការប្រណចិត្តពីគេគេចង់ដើរតាមគាត់ដោយសារនិមិត្តរបស់គាត់ដោយសារគាត់ស្គាល់ផ្លូវដោយសារគាត់មាននិមិត្តវែងឆ្ងាយគាត់អាយយើងរំភើបហើយគាត់រៀបចំសម្រាប់ចំនួនក្រោយហើយគាត់រៀបចំសម្រាប់អ្នកដឹកនាំផ្សេងហើយគាត់ជ្រើសរើសនិងអភិវឌ្ឍអ្នកដឹកនាំថ្មីរហូតការងាររបស់គាត់ខ្ញុំលើកទីហោលោកគ្រូ Jesse ការងាររបស់លោកគ្រូ Jesse គាត់អត់សារធ្វើគ្រប់គ្រងលើបុគ្គលិកនៃក្រុមជំនាញថ្មីយ៉ាងដែរគាត់ប្តីឲ្យលោកគ្រូសាមារីធ្វើបន្តែលោកគ្រូ Jesse គាត់ប្រកាសដល់គ្រប់ប្រទេសអំពីនិមិត្តរបស់យើងគាត់តតជាមួយអ្នកមានគាត់តតជាមួយហើយគាត់រៀបចំពេលវេលាដើម្បីកិត្តិពីចំនួនក្រោយគាត់ជ្រើសរើសអ្នកដឹកនាំថ្មីដែលសារគាត់ឡើងដល់កម្រិតទី5ហើយដូច្នេះ slide មួយទៀតដើម្បីឡើងដល់កម្រិតមួយថ្មីយើងត្រូវអភិវឌ្ឍយន្តការពង្រីកនិមិត្តរបស់យើងហើយយន្តការពង្រីកជំនាញរបស់យើងអ្នកដឹកនាំអ្នកជំនួយនៅក្នុងក្រុមមួយជាកម្រិតទី1អ្នកជំនួយនៅក្នុងក្រុមមួយហើយគាត់ត្រូវពង្រីកនិមិត្តរបស់គាត់ឲ្យស្គាល់និមិត្តសម្រាប់ក្រុមហើយអ្នកដឹកនាំក្រុមត្រូវពង្រីកនិមិត្តសម្រាប់ស្គាល់និមិត្តសម្រាប់យុគតាននិយុគតានរបស់គាត់ហើយអ្នកគ្រប់គ្រងកម្រិតទី3គាត់ត្រូវពង្រីកនិងស្គាល់និមិត្តសម្រាប់ក្រុមខ្ញុំទាំងមូលហើយអ្នកទី5គាត់អ្នកដឹកនាំទី4គាត់ត្រូវពង្រីកនិមិត្តសម្រាប់អនាគតនិងសម្រាប់ចំនួនក្រោយដូច្នេះដើម្បីឡើងដល់កម្រិតមួយថ្មីយើងត្រូវពង្រីកនិមិត្តរបស់យើងហើយយើងត្រូវអភិវឌ្ឍសមត្ថភាពយើងត្រូវពង្រីកជំនាញរបស់យើងបានជំនាញដល់សម្រម្យសម្រាប់កម្រិតដែលយើងចង់ឡើងដូច្នេះសំណួរសូមស្លាយមួយទៀតចង់សំណួរសួរអំពីតាប្រជាត្រហៅអលុណេឡើងដល់កម្រិតមួយថ្មីតើអត់ I love the next not now កម្រិតមួយណាបើយើងស្គាល់កម្រិតរបស់យើងបើលោកគ្រូខ្ញុំទៅកម្រិតទី1រកាយខ្ញុំឡើងដល់កម្រិតទី2ល្អអូខេអត់បញ្ហាទេបន្តែឥឡូវយើងស្គាល់កម្រិតរបស់យើងហើយយើងស្គាល់ដើម្បីឡើងដល់កម្រិតមួយថ្មីគណនផ្លាស់ធ្វើអីចំណុចនេះត្រង់កម្រិតទាំង5ហ្នឹងជួយខ្ញុំច្រើនដើម្បីជួយខ្ញុំស្គាល់កម្រិតរបស់ខ្ញុំហើយខ្ញុំត្រូវធ្វើអីដើម្បីឡើងដល់កម្រិតមួយថ្មីមួយទៀតជួយខ្ញុំស្គាល់កម្រិតរបស់អលណេដែរតែខ្ញុំស្គាល់កម្រិតរបស់អ្នកជំនួយខ្ញុំខ្ញុំដឹងខ្ញុំជាមេរបស់គាត់ត្រូវធ្វើអីដើម្បីនាំគាត់ឡើងដល់កម្រិតមួយថ្មីដូច្នេះយើងស្គាល់កម្រិតរបស់យើងដើម្បីជួយយើងដឹងធ្វើអីដើម្បីឡើងដល់កម្រិតមួយថ្មីហើយសម្រាប់អ្នកដឹកនាំរបស់យើងហើយយើងស្គាល់អ្នកដឹកនាំរបស់អ្នកជំនួយរបស់យើងដើម្បីយើងជួយគេឡើងដល់កម្រិតមួយថ្មីដែរសូមរួមចិត្តអធិដ្ឋានជាមួយខ្ញុំអរព្រះបរតមកគុំអរព្រះគុណត្រង់សម្រាប់សះដ៏ស្មោះត្រង់មករៀងរហូតយើងសូមព្រះអង្គសូមប្រាប្រាស់មេរៀននេះដើម្បីធ្វើអីក្នុងជំរឿជាក់របស់យើងឲ្យយើងស្គាល់កំណត់របស់យើងជាអ្នកដឹកនាំក្នុងរបស់យើងជាអ្នកដឹកនាំ
hay dambai apivat nang thua ei tiet dambai lam da kamrat muay tiet hay som chua yeung skwa kamrat roba ne chumrui roba yeung dambai yeung chua ke lam da kamrat muay smai dai yeung oprakun trong prai on hay yeung atithan khnam pra niem ramacha Jesus Christ amen